យហត់ក្នុងការសម្អាតគ្រប់ទីកន្លែងជាមួយសម្រាមកខ្វក់ណាស់មែនទេហើយត្រូវប្រមូលសម្រាមតាមគ្រប់ទីកន្លែងណាស់មែនទេសូមអញ្ជើញប្រើប្រាស់អំបោះរ៉ែស្អាតដែលទើបនឹងនាំចូលមកថ្មីនេះទៅអំបោះរ៉ែស្អាតជាអំបោះថ្មីមួយដែលអាចបង្វិលនិងរុញសម្រាមបញ្ចូលដោយមិនចាំបាច់ប្រើឧបករណ៍ច្រូតសម្រាមការរចនាភ្ជាប់នឹងប្រអប់ដាក់ធូលីអាចជៀសវាងការហុយធូលីនៅជុំវិញសម្អាតបានគ្រប់ជ្រុងជ្រោយនៃជញ្ជាំងដោយមិនប្រើប្រាស់នៅអគ្គិសនីនិងងាយស្រួលប្រើប្រាស់ហើយវិលជុំវិញបាន360ដឺក្រេនៅពេលធ្វើការសម្អាតមានដងកាន់ងាយស្រួលតបជាប់ជាមួយអំបោះរ៉ែស្អាតនិងមាន3កន្លាក់តាមចំណង់ចំណូលចិត្តរបស់លោកអ្នកជាជម្រើសថ្មីសម្រាប់សម័យកាលនេះតម្លៃត្រឹមតែ39ដុល្លារប៉ុណ្ណោះលោកអ្នកទិញអំបោះរ៉ែស្អាតចំនួន2និងមានការថែមជូនឧបករណ៍បូមធូលីរថយន្តមូនលើបមួយភ្លាម You've got a friend in me. You've got a friend in me. នឿយហត់ក្នុងការសម្អាតគ្រប់ទីកន្លែងជាមួយសម្រាមកខ្វក់ណាស់មែនទេហើយត្រូវប្រមូលសម្រាមតាមគ្រប់ទីកន្លែងណាស់មែនទេសូមអញ្ជើញប្រើប្រាស់អំបោះរ៉ែស្អាតដែលទើបនឹងនាំចូលមកថ្មីនេះទៅអំបោះរ៉ែស្អាតជាអំបោះថ្មីមួយដែលអាចបង្វិលនិងរុញសម្រាមបញ្ចូលដោយមិនចាំបាច់ប្រើឧបករណ៍ច្រូតសម្រាមការរចនាភ្ជាប់នឹងប្រអប់ដាក់ធូលីអាចជៀសវាងការហុយធូលីនៅជុំវិញសម្អាតបានគ្រប់ជ្រុងជ្រោយនៃជញ្ជាំងដោយមិនប្រើប្រាស់នៅអគ្គិសនីនិងងាយស្រួលប្រើប្រាស់ហើយវិលជុំវិញបាន360ដឺក្រេនៅពេលធ្វើការសម្អាតមានដងកាន់ងាយស្រួលតបជាប់ជាមួយអំបោះរ៉ែស្អាតនិងមាន3កន្លាក់តាមចំណង់ចំណូលចិត្តរបស់លោកអ្នកជាជម្រើសថ្មីសម្រាប់សម័យកាលនេះតម្លៃត្រឹមតែ39ដុល្លារប៉ុណ្ណោះលោកអ្នកទិញអំបោះរ៉ែស្អាតចំនួន2និងមានការថែមជូនឧបករណ៍បូមធូលីរថយន្តមូនលើបមួយភ្លាម